បាទសូមជម្រាបសួរដល់បងបងអូនអូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះគឺបានតំណាងក្រុមហ៊ុន MBC ក៏លើកជាប្រធានបတ်មួយទៀតតកតងទៅនឹងសុខភាពអីជាពិសេសបន្តប្រធានបတ်ពីម្សិលមិញនោះដែលនិយាយអំពីរឿងក្រមក្នុងរឿងបាក់ឆ្អឹងអីយ៉ាងណាហ្នឹងគឺបានលើកមួយសាសហើយប៉ុន្តែអត់ដល់លំអិត បាទឥឡូវបរិធានបត់តាក់តងទៅនឹងរឿងបាក់ឆ្អឹងណារឿងបាក់ឆ្អឹងហើយលំអិតបាទលំអិតអំពីការសះអំពីការជាសះស្បាយឡើងវិញណាតើត្រូវធ្វើយ៉ាងណាអ្វីដែលបងៗបងប្អូនមិនបានដឹងពីមុនមកបាទថ្ងៃមុនបានជំរាបជូនម្ដងហើយបើទៅមិនលំអិតថ្ងៃនេះលើកលំអិតបន្តិចណាតាក់តងរឿងឆ្អឹងណាប៉ុន្តែមុននឹងចូលទៅដល់ បាទប្រធាននបတ်របស់យើងដែលតេតតងទាំងអាចកំបាំងនៃការសាសពិធមជ្ឈិត្ររបស់ឆ្អឹងអឺខ្ញុំបាទក៏សូមបញ្ជាក់ជូននៅប្រព័ន្ធផ្សព្វផ្សាយជាពិសេសតាមរយៈ YouTube បាទ YouTube របស់បងប្អូនហ្នឹងអាចអញ្ជើញចូលទៅក្នុងប្រព័ន្ធ YouTube ហើយវាយអឺពាក្យអឺ EBC ពលិសុខភាពហើយយើងហៅថា Channel របស់យើងណា Channel EBC ឬក៏ប៉ោចហ្នឹងនិយាយទៅថាងាយថាប៉ោចអ៊ីចឹងណា Channel ហ្នឹង បាទគណៈវិធិពលឺសុខអ៊ីប៊ីស៊ីពលឺសុខភាពហ្នឹងបាទអឺប៉ោអ៊ីប៊ីស៊ីពលឺសុខភាពហ្នឹងណាអញ្ចឹងវាយអ៊ីប៊ីស៊ីអញ្ចឹងទៅហើយដកឃ្លាបន្តិចមកសល់ខ្មែរវិញពលឺសុខភាពបាទអ៊ីប៊ីស៊ីពលឺសុខភាពផេកហ្នឹងក៏អញ្ចឹងដែរណាផេកហ្នឹងគឺអ៊ីប៊ីស៊ីពលឺសុខភាពដូចគ្នាហើយចំណែកឯផេកមួយទៀតគឺឈ្មោះរបស់ខ្ញុំបាទផ្ដាល់តែម្ដងគឺប៉ាងលីហឺបាទប៉ាងលីហឺបាទអឺនេះជាអក្សរឡាតាំងណា P A N G uh, - L W E H O U V ហើយចំណាយ Facebook បាទ Facebook ក៏ប៉ាងលីហៅដែរណ៎ដូចគ្នាអញ្ចឹងណាបាទសូមបញ្ជាក់ថាកម្មវិធីនេះគឺថាឧបត្ថម្ភដល់ក្រុមហ៊ុន NBC បាទហើយក្រុមហ៊ុន NBC នៅផ្ទះលេខ266ផ្លូវលេខ150ក្រោយពេតលុកសងចម្ងាយប្រហែលជា250ម៉ែត្របាទគឺនៅនៅនៅក្រោយពេតលុកសងហ្នឹងឬពេតបកកុសសបាក់ចម្ងាយប្រហែលជា250ម៉ែត្របាទលេខទូរស័ព្ទមាន012 ឬ015ក៏ត ույ ដូចគ្នាទេ98 11 25 98 11 25បើចំណាយបកខ្សែទៀតនេះគឺ088 88ហ្នឹងក៏លេខអタイមលេខ8មួយទៀតហើយក៏ត ույ ដូចគ្នាទៅដែរគឺ98 11 25ណាបាទបងបងប្អូនអូនអាចអាចមើលតាមហ្នឹងទៅឃើញហើយណាលេខទូរស័ព្ទអីមាន comple បាទអញ្ចឹងខ្ញុំបាទចូលទៅក្នុងប្រធានបတ်បាទប្រធានបတ်ថ្ងៃនេះលំអិត ជាងពីម្សិលមិញណាពីម្សិលមិញនិយាយរឿងក្រមក្នុងទៅព្យាបាលរបៀបម៉េចបាក់ឆ្អឹងទៅព្យាបាលរបៀបម៉េចក្នុងទម្រង់ទៅមួយមិនដេចង់និយាយថាបញ្យលឲ្យបានលំអិតជាងនឹងទៅទៀតដើម្បីឲ្យបងបងប្អូននឹងបានជ្រាបកាន់តែច្បាស់ពីព្រោះអ្នកខ្លះគាត់មានបញ្ហាបាក់ឆ្អឹងអីគាត់អាចបានយល់តែយ៉ាងទៅគាត់ទុកឲ្យរំរៃនិងឈឺរອບខែរອບឆ្នាំខានធ្វើការធ្វើងារអស់អានេះដោយសារតែបញ្យលហើយតាមពិតយើងយល់ទៅព្យាបាលស្រួលអាចបំផាក់ទេបាទ បាទអញ្ចឹងអាចកំបាំងនៃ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 ការផ្សះពិធមជារបស់ឆ្អឹងណាដែលឆ្អឹងហ្នឹងវាមាន natural bone healing បាទការផ្សះពិធមជារបស់ឆ្អឹងឆ្អឹងយើងវាមានសមត្ថភាពផ្សះពិធមជាណាបាទអឺអញ្ចឹងបាក់ឆ្អឹងហ្នឹងប៉ណ្ណោះយ៉ាងណាក៏ដោយអាហ្នឹងយើងត្រូវគ្រោះថ្នាក់ឯផ្សេងផ្សេងដោយបានលើកឡើងអញ្ចឹងថាត្រូវទៅពេទ្យណារឿងគ្រោះថ្នាក់បាក់បែកអីត្រូវទៅពេទ្យ បាទអត់មានតំណាក្រៅពីពេតកើតទេពីពូពេតគេទៅអេកូអញ្ចឹងទៅឆ្លោះមើលហើយត្រូវវះកាត់តយ៉ាងណាយ៉ាងណាបាទអានឹងខាងវិជាពេតផ្នែកខាងតឆ្អឹងហ្នឹងត្រូវស្វានត្រូវជុះជុលត្រូវយ៉ាងម៉េចយ៉ាងម៉េចអានឹងរឿងរឿងរបស់ពេតមានន័យថាត្រូវតទៅពេតហ្នឹងនៅពេលដែលយើងមានគ្រូធ្នាក់រហូតទៅដល់បាក់បែកដែលត្រូវកាត់វិហកាត់ចាំបាច់ទៅបងបាទជាពិសេសឆ្អឹងតែម្ដងណាអត់មានទៅណាក្រៅពីហ្នឹងទេណាបាទ អញ្ចឹងនឹងចង់បច្ច័កជួនបន្ថែមបាទឥឡូវយើងនិយាយអ្វីដែលសំខាន់បន្ទាប់ពីពេទ្យព្យាបាលហើយបន្ទាប់ពីពេទ្យព្យាបាលហើយគាត់វះគាត់កាត់គាត់តអីយ៉ាងណាចាប់វិសចាប់អី플ាសទ័របង់ស៊ីម៉ងអីយ៉ាងណាអាហ្នឹងតាមហ្នឹងតើប៉ុន្តែបន្ទាប់ពីហ្នឹងហើយតើត្រូវធ្វើយ៉ាងណាណាធម្មតាយើងហៅថាព្យាបាលមើលយើងហៅថាព្យាបាលបន្ទាប់ពីអញ្ចឹងហើយគូពេទ្យដាក់ឋានំតើ ថ្នាំផ្សាស់ថ្នាំបំបត្តិការឈឺចាប់ទៅចាក់ទៅលេបទៅស្អីស្អីយ៉ាងទៅបាទអឺក៏ប៉ុន្តែអឺបញ្ហាខ្លះការផ្សាស់ហ្នឹងពីអូសុតហ្នឹងក៏មានការយឺតយាវក៏វាមិនងាយជាហើយការផ្សាស់ហ្នឹងក៏វាមិនបានដិតដល់គ្រប់គ្រាន់ក៏អាចថាបានមួយយ៉ាងទៀតក៏មានអ្នកជំនាញក៏គាត់ចង់ឈៀឆាប់ហើយជាហ្នឹងអូប្រកតប្រជា អោចាប់បានធើកាធងាវិញអញ្ចឹងតើលយណាហើយគួរតែយល់ដែរបាទគួរតែយល់ដែរហើយជាពិសេសគឺសម្រាប់អ្នកដែលឈឺនឹងតែម្ដងឬក្រុមគ្រួសាររបស់អ្នកដែលមានបញ្ហាដូចជាបាក់ឆ្អឹងឯជាដាំគួរតែយល់ណាពីព្រោះវាជាចំណេះមួយដែលដែលយើងមិនបានដឹងមិនបានយល់ពីមុនណាអញ្ចឹងយើងគួរតែយល់ទៅវាល្អណាអញ្ចឹងចូលទៅដល់ប្រធានបាត់ហ្នឹងការផ្សះពិធម្មជាតិរបស់ឆ្អឹងណាឆ្អឹងហ្នឹងតើវាអាចផ្សះពិធម្មជាតិដែរទេ អឺជាអង្គយើងវាវាមានសមត្ថភាពផ្សះណាបាទយើងអាចដឹងខ្លួនថាឆ្អឹងមានសមត្ថភាពផ្សះយើងនិយាយថាធ្នំផ្សះអឺយើងយើងនិយាយថាធ្នំផ្សះធ្នំផ្សះអញ្ចឹងណាអឺវាជាធាតុពិតគឺអវ័យដែលជាអ្នកផ្សះពិតប្រកបមិនមែនអោសុទ្ធទេបាទអោសុទ្ធនោះសម្រាប់គុំឲ្យវាឈឺទេតែអ្នកផ្សះនោះគឺគឺសមត្ថភាពពីកំណត់ ពីធម្មជាតិរបស់រាងកាយយើងហើយបើនិយាយឆ្អឹងគឺរបស់ឆ្អឹងហ្នឹងតែម្ដងឃើញណាអញ្ចឹងបើខ្ញុំចង់និយាយប្រឿងឆ្អឹងហ្នឹងហ่ะអញ្ចឹងឆ្អឹងហ្នឹងគឺពិតជាមានសមត្ថភាពផ្សាស់ដ៏អស្ចារ្យណាដោយខ្លួនឯងនៅជាពិសេសណាក្មែងៗហ្នឹងគឺផ្សាស់លឿនជាមនុស្សចាស់បាទឆ្អឹងក្មែងវាលឿនវាកំពុងរូតលាស់ណាអញ្ចឹងហើយគឺត្រូវចាំណាឆ្អឹងគឺគឺវាមានសមត្ថភាពផ្សាស់ពីធម្មជាតិរបស់វារួចស្រេចហើយ យើងនេះគ្រាន់តែជួយឯងជួយដាក់តដាក់វះដាក់កាត់ដាក់អីយ៉ាងណាអានឹងគ្រាន់តែជាការជួយហើយប្រើថ្នាំកម្អុយវាឈឺកម្អុយវាមានមីរោគអីប៉ាតរីអីចូលបន្ថែមអីចាក់ឲ្យស្ពឹកឲ្យវាបាត់ឈឺចាប់អីអានឹងវាជារឿងមួយដែលយើងជួយវាខាងក្រៅប៉ុន្តែហេតុពិតនៃកាផ្សះណាដែលមានភេរយដ៏ធំរបស់រឿងកានេះនឹងគឺថាឆ្អឹងនឹងឯងណាគឺគឺមានខ្លួនឯងជាធម៌វិជាតិនឹងឯង ណ៎ដែលយើងត្រូវយល់ណ៎ត្រូវយល់ថារាងកាយរបស់យើងក៏ដូចជាឆ្អឹងរបស់យើងនឹងគឺវាមានសមត្ថភាពសមត្ថភាពផ្សះពីកំណើតរួចរាល់ហើយតែយើងគ្រាន់តែយល់វាច្បាស់ហើយយើងគ្រាន់តែជួយតែប៉ុណ្្នឹងទេបាទអ្វីដែលយើងត្រូវធ្វើណ៎អញ្ចឹងឆ្អឹងពិតជានឹងមានសមត្ថភាពផ្សះដោយអស់ចាស់ដោយខ្លួនឯងបាទដោយខ្លួនឯងអាហ្នឹងវាអញ្ចឹងនិយាយដល់រឿងហ្នឹងខ្ញុំកើតពីតូចជំនាន់ប៉ុលពតជំនាន់ប៉ុលពតកាប់ កបិទ្ធកាប់កពីងធណោតហើយនៅយើងស្ទើដែរណាកាប់កាប់ដើម្បីយកកពីងធណោតនឹងស៊ីនោះយើងអត់ឃ្លានចំណន់ពលពតហ្នឹងហើយដល់កាន់កាន់ហើយកាប់អាណាកាប់ទៅម៉ັງដៃបាទដៃស្ណាមទៅលើនេះស្ណាមទៅលើអីណាម៉ັງចឹងដាច់នៅទាំងលឹងទាំងលឹងបាទដាច់ហើយដាច់ទៅព្រោះម៉េច បាទអឺចាស់ចាស់គេយកគេយកដៃហ្នឹងដាក់ជុលវិញទៅដាក់ដាក់អូវិជាប់វិញហើយលៀបកបោបាទលៀបកបោហើយបិទទៅអឺហូមហូមកណាត់ហូមអីចឹងទៅបាទមានចាំមានឆ្នាំមានអីលេខបែបណាជណ្ណពលពលមានស្អីរោរបាយរោបបោហូមបានផងណាដាក់ទៅវិជាវិញទៅវិជាវាតខ្លួនវាទៅណែរហូតដល់ទៅសប្ដងថ្ងៃហ្នឹងណាណែជានៅស្នាមចឹងខូចដៃខូចកញ្ចក់បាទអាហ្នឹងវាវាផ្សាស់ពីធម៌ជាតិចឹង ដកកោសកាកោសកាវាចាប់គ្នាវិញណាចាប់គ្នាវិញឆ្អឹងទៅវាចាប់គ្នាវិញយីណាបាទហ្នឹងអញ្ចឹងអញ្ចឹងបានខ្ញុំចង់ពន្យល់ជូនបងបងប្អូនឲ្យបានជ្រាបនៅ art កម្បាំងដែលយើងមិនធ្លាប់ដឹងថាឆ្អឹងរបស់យើងហ្នឹងវាមានសមត្ថភាពសះពិធមជាតិដោយខ្លួនឯងហើយណាហើយជាពិសេសឆ្អឹងក្មេងណាឆាប់សះជាងឆ្អឹងចាស់ពីព្រោះក្មេងវាកំពុងលូតលាស់ចាស់កំពុងលូតលាស់វារួយស្រាច់ហើយបើមិននៅតែមានការផ្សះអញ្ចឹងមិនមែនថាឆ្អឹងចាស់លែងលែង លែងសះទេណាវានៅតែមានកម្លាំងផ្សះតគ្នាអញ្ចឹងនៅតែដដែលវិញគាត់ថាថាក្មែងវាលូកលាស់ជាងវាលឿនណាបាទចាស់វិញយឺតជាងដើមឆ្អឹងថ្មីបានកើតឡើងបន្ទាប់ពីបានបាក់បែកនៅក្នុងរយៈពេល2ទៅ3អាទិត្យណាបន្ទាប់ពីគ្រោះថ្នាក់បាទបន្ទាប់ពីគ្រោះថ្នាក់បាក់បែកអញ្ចឹងអញ្ចឹងឆ្អឹងឆ្អឹងចាប់ដារបានលូកលាស់ឡើងវិញអាហ្នឹងភាពអស្ចាររបស់រាងកាយយើងអូបើគុំតអស្ចារអញ្ចឹងស្មានតែយើងមានរបួសស្នាមបាក់បែកឆ្អឹងអីយើងជាកើត ខាងពជាសាស្ត្រពេទ្យគាត់ជាអ្នកតតណាជាអ្នកតជាអ្នកចាប់វិសធ្វើម៉េចឲ្យទៅទៅត្រូវគ្នាហើយនឹងជួយសម្អាតកុំឲ្យមានមេរោគប៉ាតេរីជាពិសេសហ្នឹងវាកាត់កុំឲ្យវាមានហោកោឈាមនៅក្នុងហ្នឹងឲ្យយ៉ាងណាលាងឲ្យស្អាតទៅប៉ណ្ណឹងនេះប៉ុន្តែអ្នកដែលនៅធ្វើការណាផ្នែកខាងតពិតប្រកបនោះគឺគឺគឺកោសិកាឈើងនឹងឯងណាកោសិកាឈើងនឹងឯងជាអ្នកតឡើងវិញជាអ្នកតឡើងវិញ អណ្ណងតែយើងត្រូវយល់អញ្ចឹងអាកាយយល់វាមានប្រយោជន៍អីកាយយល់នឹងវាមានប្រយោជន៍នៅក្នុងការយើងធ្វើយ៉ាងណាឲ្យវាកាន់តែជាប់កាន់តែល្អហើយបើយើងមិនយល់ជួនកាលយើងយើងអាចខុសអាចវាគ្រាន់តែវាចំណាយលុយច្រើនអ៊ីចឹងទៅដូចខ្ញុំឧទាហរណ៍ពីថ្ងៃមុនអ៊ីចឹងណាមិនថ្ងៃមុននេះយូរហើយហ្នឹងបងប្រុសម្នាក់វាកាត់ហើយมันជាហ្នឹងដល់ទីបំផុតមកប្រើបប្រាស់ផលិតផលជាក្នុងរយៈពេល1ខែ ពីមុនដើមបានហងដល់បានមិនដល់នេះ4 5ថ្ងៃដើរបានហើយជាជាតតរហូតដល់ជាទៅណាវាអញ្ចឹងណាអញ្ចឹងហើយបានថាអញ្ចឹងឆ្អឹងហ្នឹងគឺមានសមត្ថភាពណាមានសមត្ថភាពផ្សះវិធម្មជាតិរួយស្រាច់ហើយឆ្អឹងរបស់យើងម្នាក់ម្នាក់អញ្ចឹងឃើញណាការផ្សះវិធម្មជាតិរបស់ឆ្អឹងគេឆ្អឹងបាក់ណាវាមានដំណាក់កាលទី1ដំណាក់កាលទី2ដំណាក់កាលទី3ក្នុងការផ្សះទី4ណាអញ្ចឹងយើងចូលดําเนินការជួសជុលឆ្អឹងណាវិធម្មជាតិហ្នឹងមាន4ដំណាក់កាល ណ៎ណឹងខ្ញុំចង់ពន្យល់ជូនបងប្អូនបងប្អូនឲ្យបានជ្រាបថាអឺអ្នកដែលធ្វើការអ្នកដែលជੁੱះជុលអ្នកដែលតបជួបឲ្យឆ្អឹងទាំងអស់នោះឡើងវិញមនុស្សពិតប្រកបហ្នឹងគឺកោសសម្ការឆ្អឹងខ្លួនឯងហ្នឹងឯងណាកោសសម្ការឆ្អឹងខ្លួនឯងហ្នឹងឯងដែលតបជួបណាក្រុមគ្រូពេទ្យក្រុមគ្រូជំនាញផ្សេងផ្សេងហ្នឹងគ្រាន់តែជាអ្នកជួយវះកាត់តយកឈាមកោកយកឲ្យចេញហូរហែសម្អាតអនាម័យអីយ៉ាងណា ដាក់ প্লাস্টার প্লা អីក៏អុយវឹកវේក៏អុយអញ្ចឹងចាប់វឹកចាប់អីឲ្យត្រង់ណាហ្នឹងហ្នឹងគឺជួយមកផ្នែកធំហើយមកផ្នែកធំហើយប៉ុន្តែខ្ញុំចង់និយាយរឿងអ្នកពិតមនុស្សពិតដែលត្រូវតហ្នឹងណាបើយើងនិយាយជារួមយើងថាគូពេទ្យគាត់ជួយតស្អឹងគ្រូខ្មែរគាត់ជួយតស្អឹងហើយគ្រូខ្មែរប្របាណាណានេះគឺមិននេះទេប៉ុន្តែចង់និយាយថាអញ្ចឹងបើខ្ញុំណែនាំថាមកពេទ្យបើមិនក្នុងករណីបាក់បាយអីណាពីព្រោះគ្រូខ្មែរហេតុអីបានបាន មានមានដូចខ្ញុំនិយាយថាមានខ្លះឈៀមមានខ្លះអត់ចឹងទៅប៉ុន្តែយើងយើងចង់និយាយថាកាលណាវាបាក់ឆ្អែកបាក់បាក់ឆ្អឹងវាប៉ះពាល់ទៅដល់សរសៃឈាមប៉ះពាល់ទៅដល់កោសិកាផ្សេងផ្សេងហើយឈាមវាកក់នៅក្នុងនឹងហើយបើកក់ក្នុងនឹងវាបិ chond នៃការរលាករលួយណាបើសិនអត់មានឈាមចេញមកក្រៅទេវាបិ chond នៃការរលាករលួយដូច្នេះអាចបិ chond មុខនៃការកាត់ចោលនៅថ្ងៃក្រោយជើងដៃអីចឹង អញ្ចឹងបានបើសិនក្នុងករណីបាក់ឆ្អឹងនោះมันមានការប៉ះពារទង្គិចអីខ្លាំងខ្លាទេអានឹងគឺអាចយើងជាមួយគ្រូខ្មែរហ្នឹងក៏ក៏បានប៉ុន្តែយោបល់ខ្ញុំខ្ញុំថាសុវត្ថិភាពបំផុតមកប៉ែតអានឹងសុវត្ថិភាពបំផុតណាទៅចង់បកស្រាយជូនអញ្ចឹងណាពីព្រោះអ្វីៗគឺត្រូវបានឆ្លោះត្រូវបានថតពិនិត្យឃើញចាក់ស្ដែងហើយព្យាបាលទៅតាមភាពចាក់ស្ដែងនោះគ្រាន់តែជាការអប អោវាត្រូវខាងខាងគូខ្មែរអោវាត្រូវប៉ណ្តែវាជួនកៅវាមិនត្រូវវាខ្លាចតែមិនត្រូវហ្នឹងហើយម្យ៉ាងទៀតឈាមកកនៅក្នុងយោធ្វើមិនចេញណាតាមពិតឈាមវាអាចរលាយដូចខ្លួនឯងប៉ណ្តែបើច្រើនពេករលាយវាមិនអស់ទេវាហូរមិនអស់ទេណាអាហ្នឹងអញ្ចឹងហ่ะអញ្ចឹងឲ្យបានដាច់ខាតណាដូចថ្ងៃមុននោះនិយាយរឿងដល់ហ្នឹងពីយុគមិញនេះជួបជាមួយនឹងមិត្តភក្តិហ្នឹងគាត់ បងហាញតាមមានមាត់ភៈបោកគាត់នឹងបាក់ឆ្អឹងធ្លាក់បាក់អីហ្នឹងអីទៅដល់8 2 3ម៉ោងគេអត់នេះគេគេគាត់ដាក់ថ្នាំដាក់សេរ៉ូមអីហើយមិនហ្នឹងបាក់ឆ្អឹងណាបាក់ឆ្អឹងក្រំក្រំណាអញ្ចឹងអត់បានទេគ្រូថ្នាក់ហ្នឹងបាទគ្រូថ្នាក់អូឈាមហូរចូលក្នុងខ្លួនហ្នឹងចောက်បដោយស្លាប់បាត់ណាតើបាក់ហ្នឹងឈាមហូរចូលសួតចូលអីហ្នឹងចောက်បាត់ណាបាទអាហ្នឹងអត់បានទេអញ្ចឹងគឺត្រូវយកចិត្តទុកដាក់មែនទែនចំពោះការដួលបាក់បាយ អីនេះគឺ thought echo ដើម្បីប៉ិនិតមើលឆ្អឹងហ្នឹងហើយត្រូវការធ្វើកាត់វាកាត់បន្តបើមិនអញ្ចឹងទេឈាមកកហើយអាចហូរចូលទៅសរីរាង្គផ្សេងៗអាចគ្រោះដល់ជីវិតភ្លាមបំពេចបាទហើយលឺថា2ថ្ងៃហើយដល់ទីបផុតបានយកចេញមកទៅបេតធុំទៅគេថតមើលបាក់ឆ្អឹងឆ្អែងនៅក្នុងហ្នឹងវាកាត់ហើយ2ថ្ងៃឯនឹងសម្លាងហើយនេះនឹងស្លាប់បាត់ហើយឈាមហូរចូលក្នុងសួតក្នុងអីនឹងស្លាប់បាត់ហើយមានតែនៅឥឡូវទៀត បាទអញ្ចឹងអាហ្នឹងអត់បានទេណាបងប្អូនទាំងអង្គនេះត្រូវយល់បើមិនមានបងប្អូនកូនចៅអីអាហ្នឹងគឺយើងមើលដំណងថាគ្រោះធ្នាក់នឹងវាលក្ខណៈនេះនឹងគឺដាច់ខាត់ត្រូវថត់មើលឲ្យបន្ទាន់ទៅបងអត់នៅស្ងៀមទេបាទអត់នៅស្ងៀមបានទេពីព្រោះបើអញ្ចឹងទេអាចប្រឈមគ្រោះធ្នាក់ធ្ងន់ឥឡូវយើងចូលទៅដល់ដំណើរការនៃការជួសជុលឆ្អឹងណាមាន4ដំណាក់កាលគេណាឆ្អឹងហ្នឹងជួសជុលនឹងមាន4ដំណាក់កាលជួសជុលនឹងយើងយើងអត់និយាយទៅរឿង ក្រុងក្រុងគូពេតគាត់ជួយជោះជុលអីគាត់ជួយដាក់ស្អីដាក់ស្អីអាហ្នឹងយកអត់និយាយរឿងហ្នឹងទេណារឿងគ្រូពេតគាត់វះកាត់គាត់ដាក់ প্লা สเตอร์គាត់ដាក់ស្អីស្អីហើយចាប់វិញចាប់អីណាតាមណាអាហ្នឹងហើយហើយតែបន្ទាប់ពីហើយហ្នឹងដែរក្នុងដំណាក់កាលដែលដំណើរការជោះជុលនេះណាដែលរបស់ធម៌ជាតិរបស់រៀងកាយយើងនេះឆ្អឹងយើងពីធម៌ជាតិដែលត្រូវជោះជុលហ្នឹងយើងនិយាយតែរឿងហ្នឹងណារឿងហ្នឹងដែរលើកឡើងហ្នឹងណាអញ្ចឹងបន្ទាប់ពីពីព្យាបាលហើយ បានតែត្នាក់ជំងឺហ្នឹងស្ថានភាពនៅក្នុងលើក្រែអ្នកជំងឺហ្នឹងហើយក៏ពងតៃជើងដៃហ្នឹងកន្លែងដែលឆ្អឹងហ្នឹងត្រូវបានដាក់ প্লা สเตอร์ដាក់បង់ស៊ីម៉ងអីហើយមនុស្សស្រួលវិញហើយប៉ុន្តែអ្វីដែលត្រូវធ្វើការគឺឆ្អឹងនៅផ្នែកខាងក្នុងណាដែលត្រូវការពេលដល់ក្នុងការជួសជុលចន្លោះពី2ពី6ទៅ8សប្តាហ៍ជាទូទៅឬអាចយូរជាងហ្នឹងឬអាចលឿនជាងហ្នឹងអាស្រ័យលើរៀងការយើងណាក៏ប៉ុន្តែក្នុងដំណើរការជួសជុលហ្នឹងគឺវាមាន4ដំណាក់កាល

Uh, addition of the compact bone ណាអញ្ចឹងមាន4ដំណាក់កាលដែរណា4ដំណាក់កាលហ្នឹងណាដែលឆ្អឹងធ្វើការ process របស់វាដំណើរការរបស់វា1 1 1 1ឃើញទេអ4ដំណាក់កាលហ្នឹងគឺឆ្អឹងអ្នកធ្វើស្ដត់អត់មានអ្នកជួយធ្វើទេឆ្អឹងអ្នកធ្វើតែយើងមិនតលูกតខ្វេះទៅធ្វើអីឬក៏មុជចូលក្នុងនឹងអ្នកធ្វើអីអត់ទេគឺឆ្អឹងវាអ្នកធ្វើការខ្លួនវាគំ ple ហ្មងយើងដឹងតែដេកស្មាក់កុំអោយតែអង្គឺកុំអោយតែវា វិកវេរទៅបើថាវិកវេរឆ្អឹងវាធ្វើការម្បានហ្នឹងឯងចឹងដាក់ឲ្យត្រង់ទៅអ្នកខ្លះលពឹសពេកជើងនៅស្គាមចាប់ចងទៀតមិនមែនណាបាទដាក់ប្រយុយឲ្យចឹងទៅបាទតែអញ្ចឹងហ្នឹងចង់ប្រយុលជួនអញ្ចឹងហើយចឹងទាំងអស់នេះគឺគឺឆ្អឹងអ្នកធ្វើទាំងអស់យើងអត់មានធ្វើទេយើងគ្រាន់តែអង្គុយសង្កេតណាគ្រាន់តែអង្គុយសង្កេតឯងចាំតាជាទៅបានហើយគ្រាន់តែវាយូរឲ្យឆាប់តែប៉ុណ្ណឹងអាស្រ័យលើវ័យអាស្រ័យលើកតាផ្សេងៗទៀតកតាសុខភាពទូទៅឯទៀត ណែបាទអញ្ចឹងឥឡូវយើងទៅលេខមើលដំណាក់កាលទី1ដែលយើងហៅថា the formation of hematoma at the break ណែគ្រូប្រសាសន៍មកថាដំណាក់កាលបង្កើតកំណត់ឈាមណែនៅកន្លែងបាក់ដំណាក់កាលបង្កើតកំណត់ឈាម hematoma hematoma ហ្នឹងគឺឈាមកណែឈាមកបាទដំណាក់កាលនៃការបង្កើតឈាមកអྨិច្មិនហៅថាដំណាក់កាលនៃការបង្កើតឈាមក ជាទូទៅទៅដំណាក់កាលនេះរាងកាយឈប់ប្រើប្រាស់កន្លែងដែលរបួសបាននិយាយថាលែងប្រើប្រាស់ធម្មតារាងកាយយើងត្រូវប្រើទាំងអស់គ្រប់កន្លែងដល់ពេលកន្លែងបាក់ហ្នឹងធម្មតាវាបាក់អញ្ចឹងហ่ะបាក់ដាច់ចេញពីគ្នាឥឡូវដាក់តចូលវិញណាតតឆ្អឹងប៉ះណាអតស័យអតសូងស្អីស្អីហ្នឹងវាមានតតអ៊ីចឹងអត់ទេឃើញទេអញ្ចឹងតស័យយើងដឹងហើយរាប់សពតស័យមិនតិចទេណាឃើញទេដំណាក់កាលហ្នឹងណាគឺថារាងកាយឈប់ប្រើ ជើងប្រើមានន័យថាមកប្រើមានន័យថាសរសៃឈាមអីត្រូវបាត់បាទសរសៃឈាមត្រូវបាត់ណាអឺរាងកាយរបស់យើងវាធ្វើការអញ្ចឹងណាបើអញ្ចឹងវាឈាមហូរទៅរហូតណាហើយវាអលាកអលួយនឹងបន្ថែមមិនទៀតឃើញទេការទៅឈាមហូរកាន់តែច្រើនអលាកលួយកាន់តែកាន់ឡើងវាអត់មានហូរក្នុងក្នុងសរសៃមកហូរចេញពីសរសៃហ្នឹងណាហូរចេញពីសរសៃចូលទៅសាច់ អញ្ចឹងវាចេញតាម ploner វាមានលក្ខលួយនៅក្នុងនោះហើយឃើញទេអញ្ចឹងរាងកាយវាធ្វើការរាងកាយវាធ្វើការដោយធម្មជាតិអញ្ចឹងបន្តថានៅពេលដែលយើងសិក្សាទៅលើរាងកាយរាងកាយគឺថាអស្ចារណាបាទរាងកាយរបស់មនុស្សយើងបើគុំទៅមានអឺលក្ខណៈធម្មជាតិនៃការផ្សះនេះគឺថាអូយើងមិនបាច់ទេសូម្បីតລະបូតិចតួចក៏អាចប្រឈមការស្លាប់ដែរណាប៉ុន្តែដោយសាររាងកាយហ្នឹងវាខ្លាំងរាងកាយហ្នឹងគឺវាមានភាពអស្ចារណា Uh, yeah the the natural amazing uh, natural abilities ne ba សមត្ថភាពផ្សាស់ដ៏ធម្មជាតិពីកម្លាំងនឹងខ្លាំងអញ្ចឹងដំណាក់កាលនេះគឺរៀបកាយឈប់ប្រោរប្រាស់កន្លែងដែលរបួសដើម្បីឲ្យឆាប់ជាកោសិកាផ្សេងផ្សេងទៀតដែលបានមុខកន្លែងនេះក្នុងកំឡុងពេលពេលពេលអាសះហ្នឹងបាទបង្កើតឲ្យមានការកោកឈៀមនៅជុំវិញកន្លែងណាឆ្អឹងបាក់នេះជាស្ពានដំบูรរវាង អឺនៃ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 បំនេះជាស្ពីនដំបងរវៀងបំណៃនៃឆឹងបាក់បាទនេះថាម៉េចបាទនេះថាដំណាក់កាលហ្នឹងគឺថាអឺរាងកាយឈប់ប្រើរហើយកោសិកាផ្សេងផ្សេងគឺមកមកនៅកន្លែងហ្នឹងគឺគឺវាមិនមិនធ្វើការទេវាបង្កើតឲ្យមានឈាមកមានន័យថាបង្កើតឲ្យមានហិមាហេម៉ាតូមាហ្នឹងណាដើម្បីកុំឲ្យឈាមហូរតទៅមុខទៀតបើកាលណាសរសៃឈាមហ្នឹងវាអត់បាត់ ណាវាអត់កาะអាផ្សាយឈាមតូចតូចហ្នឹងណាវាអត់បတ်វាអត់កาะអញ្ចឹងឈាមវានៅទៅហូរចូលទៅអញ្ចឹងព្រោះបេះដូងវានៅទៅដើរឃើញហ្នឹងហើយកាលណាឈាមវាហូរទៅបន្តិចបន្តិចបន្តិចអាហ្នឹងយើងអត់និយាយទៅផ្សាយឈាមធំហ៎បើបដាច់ទៅផ្សាយឈាមធំអាហ្នឹងប៉េះគេត្រូវធ្វើការតតកអាហ្នឹងតាមក្បួនប៉េះទៀតបើតែយើងចង់និយាយអាផ្សាយល្អិតអិតតូចតូចអឺនៅនៅក្នុងសាច់យើងអញ្ចឹងមកគឺវាបတ်ហ៎បាទកុំកុំឲ្យហូរតទៀតបើស្អាហូរតទៀត អ so, nâ, uh, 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 ានឹងវាបប្រមហើយឃើញអញ្ចឹងរាងកាយយើងមានតាំងពីផ្លាស្មារៀងមានតាំងពីផ្លាកកែតបាទមានតាំងពីក្របឈាមសក្របឈាមកំហំហើយជាពិសេសពួកពួកផ្លាកកែតហ្នឹងណាផ្លាកកែតហ្នឹងផ្លាស្មាហ្នឹងដើម្បីធ្វើយ៉ាងណាវាបច្ចេកញមកទុបទល់កុំឲ្យឈាមហ្នឹងគឺគឺហូរតទៅទៀតណាការមិនហូរតទៅទៀតនេះឯងដែលរាងកាយហៅថាមិនប្រើអញ្ចឹងអាហ្នឹងដំណាក់កាលដំបូងអាដំណាក់កាលដំបូងនៃការជាសះហ្នឹង ហ្នឹងឯការជាសាសហ្នឹងគឺវាបន្តិចអញ្ចឹងដបងវាធ្វើការឃើញណែដែលគេហៅថាការបង្កើតបាទឲ្យមានកំណော့ឈាមកំណော့គឺកកកកឈាមនៅកន្លែងដែលបែកកន្លែងដែលបាក់បើសិនអត់មានឈាមកកឈាមកកកុំច្រឡំអាឈាមហូរទៅកកក្នុងដុំនឹងដែលបាក់រួចហើយណាអាឈាមកកនេះចង់និយាយថាឈាមកកកុំឲ្យឈាមហូរតមកទៀតអូម៉ារ៉ានេះជិតទៅសាយឈាមអញ្ចឹងកកវាបាត់ចិត្តនៅនឹងវាបាត់ចិត្តចង់និយាយអញ្ចឹងណា มันមិនមែនមិនមែនហូរមកឲ្យកาะជាដុំនៅកន្លែងហ្នឹងអាកาะដុំហ្នឹងរឿងផ្សេងទៀតណែអាកาะជាដុំណាអាហ្នឹងអាហ្នឹងត្រូវយកចេញហើយអត់បានទេអានេះឈាមវាវាមិនមែននៅក្នុងសរសៃទេវាមកក្រៅសរសៃហើយអាហ្នឹងត្រូវវះចេញអញ្ចឹងហើយកន្លែងនេះបើកាន់តែឈាមហ្នឹងអត់វះចេញទេអាកาะឈាមដែលនៅក្រៅសរសៃដែលហូរក াল ពីបាក់តោងបើអត់យកចេញទេគ្រោះថ្នាក់គ្រោះថ្នាក់វាអាចឲ្យលីឲ្យលួយដូចខ្ញុំនិយាយអញ្ចឹងអញ្ចឹងហើយបានថានៅពេលដែលយើងទៅគ្រូខ្មែ ម live ានន័យថាម៉េចមានន័យថាគាត់បានប្រើរបៀបជាបាល់របស់គាត់តាមរយៈការតឆ្អឹងអីដូចគ្នាអញ្ចឹងប៉ុន្តែមិនមែនគ្រូអ្នកតទេយើងត្រូវដឹងថាឆ្អឹងជាអ្នកតខ្លួនឯងទេតាមពិតគាត់គ្រាន់តែប្រើវិធីសាស្ត្រនៅក្នុងការអបការអីដូចគ្នាតែអញ្ចឹងប៉ុន្តែវាมันបានទីមួយយកអាឈាមដាក់កោចចេញពីសរសៃឈាមដែលរងគ្រោះហ្នឹងมันអាចយកចេញបានទេបាទពីព្រោះមានតមានការវះកាត់ឯណាត្រូវតែវះកាត់ ແລະអានឹងតែត្រូវចាំបាច់បាទហើយបើមិនសិនដល់ការកក់ឈាមនឹងវាទៅតែទៀងទួយអាចឈាមនឹងចេះហើយលាយខ្លួនឯងអានឹងវាមិនអីទេទៅបើบ่ធ្ងន់ធ្ងរអានឹងមកវិញចោតទី2ចោតត្រង់ថាតើការរៀបចំឆ្អឹងនឹងឲ្យត្រូវគ្នាឡើងវិញតាមរបៀបណាហើយណែបើសិនឆ្អឹងនោះវាមានការបាក់បែកនៅកំទេចច្រើនណែម្យ៉ាងទៀតយើងមិនអាចមើលឃើញនឹងភ្នែកបានទេតោះអេកូ ឃើញហ្នឹងអញ្ចឹងពេលក៏ដាក់ឆ្អឹងនោះវិជ្រោះគ្នាការការសះហ្នឹងវាយឺ т ទៀតណាហើយຈົນក៏សះដែរប៉ុន្តែកំឡុងតបជួបនឹងឆ្អឹងវាមានចងងាយពីគ្នាខ្លាំងដល់អញ្ចឹងអាការផ្សះរបស់កោសកាមានការយឺតយាវឬក៏អាចថាមិនមិនม่อมតំណាអាចគ្រាន់តែជាសះហើយຈົນក៏ដើរកន្លាច់តិចនោះបាក់ម្ដងទៀតក៏មានណាអានេះក៏ក៏ជារឿងបដ្ឋយបឋាន ណាស់អញ្ចឹងហើយបានខ្ញុំសូមបញ្ជាក់ជូនទៅនឹងតិចឲ្យច្បាស់បន្តិចឲ្យច្បាស់ហើយជាពិសេសហ្នឹងគឺអសេរ័យចំពោះគ្រូខ្មែរផងតែលោកនិយាយទៅប៉ះពលបន្តខ្ញុំនិយាយកាក់ប៉ិតណែនិយាយរឿងប៉ិតអត់និយាយរឿងភូតទេព្រោះអ្វីៗគឺយើងត្រូវតែនិយាយប៉ិតបាទហើយបើទទួលកាក់ប៉ិតអានឹងរៀនដែរទៅរៀនឲ្យចេះដែរទៅវាសំខាន់យើងមនុស្សយើងរៀនតែមិនចេះដឹង បាទមានតែកៅពរៀនទេបើអត់រៀនអត់ចេះដឹងទេណាសូមបច្ច័យជួនចឹងហើយយើងក៏យល់ដល់អត់គ្នាដល់ចៃចៃគ្នាយល់ក៏យល់តែឯងព្រោះមនុស្សម្នាក់ម្នាក់វាមិនអាចនៅយូរបានទេយ៉ាងច្រើន100ទៅហើយហើយនឹងប្រយ័ត្នថ្ងៃឡូនិយាយចឹងងល់ថាចឹងវិវរខ្ញុំគ្រូខ្មែរទៅអានចេះរៀនចេះខ្លួនឯងទៅកាលក្រុមគ្រូសាយើងក៏ចឹងដែរយើងចេះវិជ្ជាល្អហើយ អ َن េះល្អហើយដែលយើងចេះវិជាតែវិជាហ្នឹងបើបានជួយឲ្យមនុស្សដតីប្រសើរអាហ្នឹងគឺជារឿងល្អបំផុតណារឿងល្អណាបាទព្រោះអ្នកក្លាអាចដែរព្រោះមនុស្សយើងនៅជាបន្តុជ្ជនជួនកាលនិយាយថានិយាយចឹងពួកដូចបាត់អាជីពឯងចុះអានេះនិយាយការពិតដែរត្រូវមិនបាទអ வை ໄວគឺសោះនិយាយការពិតទាំងអស់ពួកនៅក្នុងវិទ្យាសាស្ត្រគឺយើងត្រូវនិយាយពិតបាទយើងអត់ភូតប្រកកើតទេណាក្នុងវិទ្យាសាស្ត្របាទចឹងសូមបញ្ជាក់ជូនចំណិតឲ្យបានច្បាស់ដែរណា អ so, <mbruch> ៊ីចឹងនៅក្នុងដំណាក់កាលនឹងខ្ញុំនិយាយអញ្ចឹងថាឈាមសរសៃឈាមទាំងអស់វាត្រូវបាត់រាងកាយឈប់ប្រើតដល់នឹងបង្កើតឲ្យមានការស្ទះសរសៃដើម្បីកុំឲ្យឈាមនឹងរហូតតទៀតដែលគេហៅថាអឺហេម៉ាត់អឺហេម៉ាទូម៉ាណាអញ្ចឹងកន្លែងហ្នឹងគឺបង្កើតឲ្យមានហេម៉ាទូម៉ាហើយអ្នកណាបង្កើតអាហ្នឹងសួរអ្នកណាទៅធ្វើអាកាបង្កើតហ្នឹងរាងកាយយើងតើយើងមានទៅខ្វេះខ្វាយអីបង្កើតតទៀតទៅវះបង្កើតអីតទៀតអត់ទេ អានឹងគឺរៀងការយើងអ្នកធ្វើទាំងអស់បាទរៀងការយើងអ្នកធ្វើទាំងអស់គឺកោសិកាទាំងអស់វាទៅប្រជុំគ្នាកន្លែងហ្នឹងបិទបាំងអីអត់មាននេះទេណាអាហ្នឹងដំបូងអាហ្នឹងជាស្ពានដំបូងនៃការសាសជាស្ពានដំណាក់កាលទី1ណាអាហ្នឹងចាំពន្យល់ជូនឲ្យបងបងបងប្អូនបានជ្រាបអញ្ចឹងណាបាទបានជ្រាបអញ្ចឹងនេះអាហ្នឹងវាធ្វើការខ្លួនវាគេណាអាចកំបាំងដែលយើងមិនបានដឹងគឺទាំងហ្នឹងអញ្ចឹងគេណា បាទនឹងសរសៃឈាមអីវាត្រូវបាត់បាំងគេនេះមើលរូបដល់មើលរូបបងបងបងនៅខាងអាចមើលរូបបានគេណានេះសរសៃឈាមវាត្រូវបាត់បាំងបាទសរសៃឈាមត្រូវបាត់បាំងអានេះគឺឈាមដែលវាកកច្រើនឈាមដែលកកខាងពេទ្យនេះហ្នឹងអាចអាចវះយោចេញអាហ្នឹងពេទ្យគេដឹងឯងវះយោចេញអត់ទូគេហ្នឹងបាទហើយដល់អញ្ចឹងអាសរសៃហ្នឹងវាលែងហូរទៅគេបូមឈាមយោចេញអស់ទៅវះពងហូរឈាមចោលទៅណាហើយអាឈាមថ្មីថ្មីមកទៀតវាអត់ហូបមកទៀតទេ មកតិចដែរអានឹងចាំនិយាយយូរយូរអញ្ចឹងណាបាទដំណាក់កាលទី2គេហៅថា the formation of fibrocartilaginous callus បាទដំណាក់កាលនេះដំណាក់កាលយ៉ាងម៉េចដំណាក់កាលនេះគឺដំណាក់កាលបង្កើត collagen ហើយនឹងបង្កើតឆ្អឹងខ្ចីគេណាអានឹងអានឹងអ្នកណាធ្វើទៀតហាឆ្អឹងអ្នកធ្វើខ្លួនឯងនឹងរាងកាយរបស់ឆ្អឹងទាំងរាងកាយទាំងឆ្អឹងហ្នឹងព្រោះឆ្អឹងនៅក្នុងរាងកាយគេណា អញ្ចឹងគណងរាងកាយអញ្ចឹងអញ្ចឹងរាងកាយយើងអ្នកធ្វើអាហ្នឹងយើងអត់មានទៅធ្វើទេព្រោះយើងដឹងតហើយហើយតចាប់វាចាប់ প্লা ស្ទ័រហើយអត់មានទៅធ្វើអីទៀតទេអង្គុយចាំតជាទៅបានហើយឃើញទេអញ្ចឹងទាំងអស់នោះគឺសុតតរាងកាយធួយទាំងអស់អាហ្នឹងគេហៅថា the formation of a fibro cartilag cartilag genus callus cartilag នឹងជាអង្គខ្ចីបាទហើយអញ្ចឹងហើយនឹងដំណាក់កាលបង្កើត collagen នឹងជាអង្គខ្ចីដើម្បីតភ្ជាប់ ណ៎អានឹងបង្កើតដាក់ចាប់ដល់បង្កើតដាក់នៅពេលដែលវាចាប់ទីតំណាក់កាលទី1គឺបង្កើតឲ្យមានការស្ទះណ៎កុំឲ្យមានការហូរឈាមមកទៀតហើយអានឹងឆ្អឹងវាធើហើយបន្ទាប់មកវាចាប់ដល់បង្កើតដាក់បង្កើត콜ឡាเจนបង្កើតបង្កើតឆ្អឹងខ្ជាយអីបណ្ដាបណ្ដាគេណ៎បាទកោសិកាឈ្មោះថា fibroblast បាទបានផលិតសសៃ콜ឡាเจนដើម្បីតភ្ជាប់ចុងឆ្អឹងបាក់និងកោសិកា osteoblast បានចាប់ដើមនៅកំហាប់ឆ្អឹងទុនណាទុនការធ្វើការរួមគ្នាចាប់ដើមតនិងផលិតឆ្អឹងថ្មីថ្មីឃើញទេបាទគឺគឺកោសិកាគេហៅ fibroblast ហ្នឹងគឺវាជាអ្នកផលិតគេហៅថា collagen fiber collagen យើងយើងស្គាល់ធ្លាប់លឺ collagen ក្នុងរាងកាយ collagen ក្នុងឆ្អឹង collagen ហើយអា collagen នេះសំខាន់ណាស់អាហ្នឹងអ្នកតសូម្បីតែក្នុងសាច់យើងក៏អញ្ចឹងដែរណាអ្នកតអ្នកតភ្ជាប់ហ្នឹងឃើញទេ អឺហើយដល់ពូកោសិកាមួយទៀតវាអ្នកបង្កើតឆ្អឹងកំហាប់ឆ្អឹងអាហ្នឹងគេហៅថា osteoblast osteoblast អឺបាត់អក្សរ o មួយតិចត្នៃបាទ osteoblast បាទបាទ osteoblast ហ្នឹងគឺជាក្រុមកោសិកាសម្រាប់បង្កើតឆ្អឹងឃើញទេអញ្ចឹង collagen ក៏បង្កើតអាកំហាប់ឆ្អឹងក៏បង្កើតអ្នកដំណាក់កាលហ្នឹងអាដំបូងដំណាក់កាលគាត់មិនទាន់បង្កើតទេដំណាក់កាលគាត់ថាទុបស្កាត់កុំអោយមានលំហូរឈាមអីមកទៀត ហូរហើយណាដំណាក់កាលនេះដំណាក់កាលចាប់ដើមបកកើតកំហាប់ឆ្អឹងឲ្យនឹងកូលាជិននៅបដោះទៅតិចតិចកាត់ឡើងហ្នឹងណាអានឹងឆ្អឹងអ្នកធ្វើទាំងអស់យើងអាចមានធ្វើរីអាហ្នឹងហើយសួរថាឆ្អឹងអ្នកធ្វើអ្នកណានៅវិក្រោឆ្អឹងអ្នកធ្វើរាងកាយយើងដែរសួរឲអស់ហ្នឹងវាបកកើតពីណាមកបកកើតពីពីរាងកាយយើងទាំងអស់ហើយរាងកាយយើងបកកើតពីណាមកបកកើតពីអាហារហ្នឹងឯងណាអញ្ចឹងអាហារហ្នឹងសំខាន់ណាស់ណាបាទអាហារដែលយើងទទួលទានសំខាន់ទេគេណា យើងមិនរស់ដោយសាហាតែដល់តាំងពីក្មេងមកដល់ឥឡូវហ្នឹងណាអញ្ចឹងហើយឲ្យយល់ឲ្យយល់តគ្នាអញ្ចឹងហ៎អញ្ចឹងគេទេអញ្ចឹងដំណាក់កាលគេហៅថា formation of a fibrocartilaginous collar ហ្នឹងគឺជាដំណាក់កាលបង្កើត collagen និងបង្កើតឆ្អឹងខ្ចីដើម្បីតភ្ជាប់ណាដើម្បីតភ្ជាប់កន្លែងដែលបាក់បែកហ្នឹងប៉ណ្ណិវាចាប់ដំណាំបកើទេអាហ្នឹងមិនតទេណាមិនតទេពួកអាហ្នឹងវាទៅបន្តិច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 ណាអឺម្ដងបន្តិចម្ដងបន្តិចអញ្ចឹង អ៊ីចឹងហើយបើយើងដឹងហើយត្រូវការពេលវាមិនជាភ្លាមឯណាឃើញទេក្រុមឆ្អឹងនឹងវាដោះប៉ុន្តែគាត់ទៅយល់លំអិតតាក់តងទៅដឹងរឿងរ៉ាវនៃការសាស់របស់ឆ្អឹងនឹងតើវាធ្វើការយ៉ាងណាដែលក៏ឡងមកយើងអត់ដឹងនេះក៏ឡងមកយើងម្នាក់ម្នាក់ទាំងខ្ញុំបាទលេបថ្នាំនេះសាស់លេបថ្នាំនោះសាស់អឺយ៉ាងណាយ៉ាងណាអីចឹងទៅហ្នឹងយើងជិះនិយាយតាមអវ័យដែលជាការយល់របស់យើងចឹងទៅ ពន់ដែលអាការៈយល់នឹងវាអត់ដល់កម្រិតចំចំណុចអញ្ចឹងអាកម្រិតចំចំណុចគឺឆ្អឹងយើងអ្នកធ្វើការទាំងអស់រាងកាយយើងអ្នកធ្វើការទាំងអស់នៅក្នុងហ្នឹងនៅអត់មានអ្នកណាទៅធ្វើការក្នុងហ្នឹងទៀតទេគ្រូពេទ្យគាត់នៅរៀបចំអីហូហែហើយដាក់ថ្នាំកម្អុយឈឺចាប់កម្អុយមានប៉ាត ਰੀ មេរោគអីត្រូវដាក់ផ្លាស្ទ័របង់សំបងអីយ៉ាងណាចប់ហេតុការណ៍គាត់ចប់ណាទេបាទគាត់ទៅមកចាក់ថ្នាំតាមទៀតមកចាក់ថ្នាំដើម្បីកម្អុយឈឺអីចឹងទៅសួរនោមលេខកើត ដើម្បីកុំឲ្យវាឈឺកែលោមានការឈឺចាប់អីយ៉ាងណាត្រូវពិនិត្យតាមដានបន្តទៀតប៉ុន្តែអ្នកដែលរុះរើអ្នកដែលរៀបចំចាត់ចែងនៅខាងក្នុងយើងនោះគឺសតតែកោសកាឆ្អឹងអ្នកកោសកាឈ្មោះហៅថា fibroblas កោសកា osteoblas កោសកា osteoclas ណាអានោះសតតពួកនឹងអ្នកធ្វើណាសតតពួក collagen ពួកលេជេលីកាកោសកានឹងអ្នកធ្វើការទាំងអស់ អើយើងមិនចាំបាច់ខ្វល់ទេអាហ្នឹងបើនិយាយថាមិនចាំបាច់ខ្វល់អញ្ចឹងក៏បានដែរប៉ះតែខ្វល់ទៅឲ្យយល់ផងណាបើមិនអញ្ចឹងទេអត់យល់ទេបាទយើងអត់យល់ទេយល់បានសើស្អាលខាងលើដល់ចំណុចស៊ីជំរុញខាងក្នុងអត់យល់ផងហ្នឹងហើយតែការអត់យល់ហ្នឹងឯងនាំឲ្យគ្រោះថ្នាក់ពេកខ្លះការរៀបចំមិនបានត្រឹមត្រូវពេកខ្លះក៏អឺកូវីដខ្លួនការពេលជាណាជួងកៅមិនត្រូវការណែ មួយខែជាអីចឹងទៅហើយយើងលូតដល់3ខែដល់5ខែអីចឹងទៅឧទាហរណ៍ហោះអញ្ចឹងគេទេអានឹងដោយសារការមិនយល់អញ្ចឹងអារឿងយល់នេះអារឿងចំណេះនេះវាមិនអក្រក់ទេយកដាក់ខ្លួនទៅវាល្អណាបាទអញ្ចឹងស្ដាប់ឲ្យទាន់ណាដំណាក់កាលបង្កើតគេហៅថា fibro cartilages callers ហ្នឹងគឺដំណាក់កាលបង្កើត collagen បាទ collagen ហើយនឹងបង្កើតឆ្អឹងខ្ចីហ្នឹងឯងណា collagen វានៅឆ្អឹងខ្ចីហ្នឹងគេណាពួកហ្នឹងអញ្ចឹងដំណាក់កាលហ្នឹងអញ្ចឹងកោសិកាឈ្មោះហៅថា fibro blast នៅផលិតសរសៃ collagen ដើម្បីតព່ຽបចុងឆ្អឹងបាក់ឃើញទេតព່ຽបនេះនេះចុងឆ្អឹងហ่ะអញ្ចឹងវាផលិតដល់ហ្នឹងផលិតអា fiber អា collagen fiber ណាហើយផលិតឆ្អឹងខ្ចីមកឃើញទេបាទហើយកោសិកាបាទកោសិកា osteoblast នេះចាប់ដើមផលិតនៅកំហាប់ឆ្អឹងទុនទុនណាហើយធ្វើការធ្វើការរួមគ្នាចាប់ដើមតព່ຽបនិងផលិតឆ្អឹងថ្មីៗតទៀតបាទអញ្ចឹងនេះដំណាក់កាលទី2ឃើញទេមើលរូបហ่ะឃើញទេ បាទរូបដំណាក់កាលបង្កើត콜ឡេဂျិននឹងស្អឹងខ្ចីតពួបនឹងគឺមួយគេហៅថា hematoma hematoma formation ទី2គេហៅថា fibro cartilaginous callus formation ឃើញទេអឺណ៎គេហើយដំណាក់កាលទី3ដំណាក់កាលទី3ហៅថា bony callus formation ឬក៏ the formation of bony callus ឥឡូវដំណាក់កាលទី3នេះដំណាក់កាលយ៉ាងម៉េច បាទដំណាក់កាលមួយនេះគេហៅដំណាក់កាលជួសជុលឆ្អឹងថ្មតិចជួសជុលឆ្អឹងឆ្អឹងថ្មថ្មីៗអធិស្័យដំណាក់កាលដុសឆ្អឹងថ្មីថ្មីបាទហ្នឹងដំណាក់កាលចិត្តចុងក្រោយណាដំណាក់កាលដុសដុសឆ្អឹងណាដុសឆ្អឹងថ្មីថ្មីដុសដុសនេះអធិស្័យសរសអក្សរដុសហ្នឹងគឺដដាក់សអុបអីយ៉ាបាទ បាទដំណាក់កាលដុះឆ្អឹងថ្មីៗណាបាននិយាយឆ្អឹងថ្មីៗបើដុះណាវាដុះណាអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាណាអូស្ទេអូបឡាសជាកោសិកាបង្កើតឆ្អឹងណានៅក្នុងសរីរតបឆ្អឹងថ្មីៗបានកើនឡើងយ៉ាងយ៉ាងលឿនណាដុះជំវិញចុងឆ្អឹងបាក់ហើយលូតលាស់ណាទៅរោគគ្នាទៅវិញទៅមកដើម្បីតដើម្បីភ្ជាប់សំណង់ឆ្អឹងឡើងវិញបាទ អអអូស្តេអូបឡាសនេះអូស្តេអូបឡាសហ្នឹងគឺជាក្រុមកោសេកាអាក្រុមកោសេកាហ្នឹងវាសម្រាប់បកកើតឆ្អឹងថ្មីថ្មីណែអាហ្នឹងគឺអូស្តេអូបឡាសហ្នឹងអាជាក្រុមកោសេកាសម្រាប់បកកើតឆ្អឹងថ្មីថ្មីអញ្ចឹងអាការបកកើតឆ្អឹងថ្មីថ្មីហ្នឹងគឺវាលឿនបើវាដោះលឿនណែហើយអញ្ចឹងទាំងសងខាងហ្នឹងវាកើតដូចគ្នាអាអាចុងឆ្អឹងខាងនេះក៏កើតណែអាចុងឆ្អឹងខាងនេះក៏កើតឃើញទេ កើតឆ្អឹងថ្មីថ្មីមកអញ្ចឹងកើតហ្នឹងវាវាវារលមករោគ្នាហ៎រលមករោគ្នារោមកស៊ីគ្នាបស៊ីគ្នាគេនេះដូចយើងផ្សាអញ្ចឹងណាបាទយើងផ្សាអញ្ចឹងផ្សាមុខខាងនេះផ្សាមុខខាងនេះណានៅសំណោអញ្ចឹងផ្សាបញ្ជាប់គ្នាអញ្ចឹងស្តៀងរៀងយ៉ាងដូចដូចគ្នាអញ្ចឹងអត់កខទេបាទអាហ្នឹងអាហ្នឹងពួកកោស িকা Osteoblasts ហ្នឹងណាហើយវាមានកោស িকা មួយទៀតសម្រាប់កំចាត់អាឆ្អឹងណាដែលដែលវាមិនបានកា អាចអឹងណាចាស់ចាស់ដែលវាអត់ប្រើការបានអានឹងសម្រាប់កំចាត់វារំលាយវាបាទគេនេះវាមានអញ្ចឹងអញ្ចឹងបានថានៅក្នុងរាងកាយហ្នឹងវាអស់ចាស់ណាស់បាទចូលយើងដឹងហើយគ្រឿងម៉ាស៊ីនអវ័យអវ័យសពថ្ងៃហ្នឹងវាធ្វើតាមរាងកាយហ្នឹងតើបាទរាងកាយយើងអ្នកអ្នកបង្រៀនណាអញ្ចឹងហើយបានថាមនុស្សយើងសពថ្ងៃវាជាសាសវាដើរតាមហ្នឹងហើយវាជាសាសដើរតាមអវ័យដែលមានពិធម្មជាតិណាអត់អាចបកកើតធម្មជាតិបានជាសាសណា វិទ្យាសាស្ត្រអាចបកកើតធម្មជាតិទេឃើញទេអឺវិទ្យាសាស្ត្រដើរក្រៅធម្មជាតិណែចាស់មកនឹងដើរក្រៅសិក្សាមិនតន់ផងបាទធម្មជាតិនឹងមានពីណាពីណីមកហើយណានោះហើយវិទ្យាសាស្ត្រយើងទៅមកក្រៅក្រៅនឹងហូរត្មមមិនឃើញនឹងចំណាយពេលវេលាសម្រាប់មនុស្សអ្នកវិទ្យាសាស្ត្រនឹងប្រមាណម៉ឺនពាន់លៀនអ្នកបាត់តើអស់ហើយមិនសល់ទុកនៅចំណេះដឹងអស់ហ្នឹងណា ណងរោមមិនឃើញរោមអស់ទៀតគេណាបាទអញ្ចឹងដំណាក់កាលដុសឆ្អឹងថ្មីថ្មីឡើងវិញណាអញ្ចឹងអូស្តេអូបឡាជាកោសិកាបង្កើតឆ្អឹងនៅនៅក្នុងសទ័ពឆ្អឹងថ្មីថ្មីហ្នឹងបានកើនឡើងយ៉ាងលឿនជំវិញចុងឆ្អឹងបាក់ហើយលូតលាស់តររគ្នាទៅវិញទៅមកដើម្បីភ្ជាប់សំណង់ឆ្អឹងឡើងវិញការតភ្ជាប់ក៏ចាប់ដើមម្ដងម្តេចម្ដងម្តេចជាមួយនឹងកោសិកាឆ្អឹងថ្មីថ្មីហ្នឹងឯងបាទ បាទដល់គេយកចាប់ដើមមកគេហៅថាដំណាក់កាលដុសឆ្អឹងថ្មីថ្មីហ្នឹងគេទេបាទចាប់ដើមមកហ្នឹងអញ្ចឹងហើយអឺដបូងហ្នឹងវាដំណាក់កាលទី1អឺគេហៅថាអឺដំណាក់កាលបង្កើតអេម៉ាទូម៉ាណាដំណាក់កាលនៃការបង្កើតឲ្យមានកំណក់ការកក់នៅចុងរសៃមួយមួយកុំឲ្យរោឈាមបន្តទៀតហើយទី2ដំណាក់កាលចាប់ដើមបង្កើតឲ្យមានកូលេဂျិនគេបង្កើតឲ្យមានកំហាប់ឆ្អឹង អីទី3នេះដំណាក់កាលបដោសឆ្អឹងខ្ចីខ្ចីថ្មីថ្មីមកគេណាវាតតគ្នាអញ្ចឹងណាបាទអញ្ចឹងបងបងប្អូនអាចយល់បណ្ដើបណ្ដើតាមនឹងហើយគេណាបាទឥឡូវចូលនេះឥឡូវមើលរូបភាពគេណាបាទចាប់ដើមបង្កើតថាឆ្អឹងនៅខាងកណ្ដុងនៅថ្មីថ្មីថ្មីដុះមកបន្តិចបន្តិចស្រួយស្រួយនឹងដុះមកវាដុះមករលគ្នាអាហ្នឹងដុះមករលគ្នាអាមកខាងដុះតមកខាងដុះមកវាអញ្ចឹងណាបាទហ្នឹងគេហៅថា Bonnicollis Formation គេណា បាទមួយទៀតគេហៅថាដំណាក់កាល remodeling and addition of compact bone ណាអានេះការដំណាក់កាលនៅឆ្អឹងប្រមូលផ្ដុំមករី remodel remodel បកថារី model ខ្មែរយើងប្រែថាអឺធ្វើរូបឡើងវិញធ្វើឲ្យមានរូបរាងដើមវិញណាអានេះភាសាអង់គ្លេសណាអាខ្មែរយើងបកថាយ៉ាងហ្នឹងណាបាទដូច ដូចរឿងរឿងអាឡាដាំងនិយាយទៅអីចឹងណាដែលមើលគឺយើងដឹងហ្នឹងអឺរឿងគេនេះគេសិលណាអញ្ចឹងប umbai ខ្លួនអាឡាដាំងតែគ្រូសិលគេនោះប umbai ខ្លួនមកបង្កើតរូបរឿងថ្មីអាហ្នឹងហៅ remodel ឬក៏យើងធ្វើរូបជាងឆ្លាក់រូបអីអ្នកណាល្បីឬក៏រូបនេះរូបនោះអីឡើងវិញហៅ remodel អាហ្នឹងក៏ដូចគ្នាដែរដូចគ្នាចឹងអញ្ចឹងគេតែជាដំណាក់កាលនៃការផ្គុំឆ្អឹង នឹងបន្ថែមកំហាប់ឆ្អឹងណើឲ្យខ្លាំងឡើងវិញណើដំណាក់កាលដំណាក់កាលចុងក្រោយអាហ្នឹងណើគេដំណាក់កាលគុំឆ្អឹងឲ្យដូចរូបរាងដើមអាហ្នឹងបើយើងចាំណាបាទអញ្ចឹងឆ្អឹងក៏ចាប់ដើមគុំរូបរាងណើដោយកោសេកា2ណើគឺកោសេកាអូស្ទេអូបឡាសគេឲ្យកោសេកាបង្កើតឆ្អឹងថ្មីនិងកោសេកាអូទេអូក្លាសណើកោសេកាកំចាត់ឆ្អឹងចាស់ចាស់ចោលអាហ្នឹងដល់ដំណាក់កាលហ្នឹងណាអញ្ចឹងវាមានអាបង្កើតឆ្អឹងថ្មី បតមកណាដូចនៅក្នុងដំណាក់កាលទី3មិញហ្នឹងបានលើកឡើងហើយមានអាអាអាកំចាត់ឆ្អឹងចាស់ចាស់ដែលអត់ប្រើការបានណាហ្នឹងកោសកាអ្នកកំចាត់បំបៃកវាបំលែងវាទៅជាសារធាតុឯផ្សេងទៀតអញ្ចឹងទៅបាទអញ្ចឹងដំណាក់កាលហ្នឹងដែរអញ្ចឹងស្ដាប់បន្តថាឆ្អឹងក៏ចាប់ដើមផ្គុំរូបរាងដែរដោយកោសកាណាឈ្មោះហៅថាអូស្ទីអូបឡាសកោសកាបង្កើតឆ្អឹងថ្មីៗហ្នឹង ថ្មីថ្មីហ្នឹងនឹងកោសិកាមួយទៀតហៅថា osteoclast កោសិកាកំចាត់ឆ្អឹងចាស់ๆជាមួយវត្ថុធាតច្រើននៅផ្នែកខាងក្រៅនៃឆ្អឹងហ្នឹងបានន័យថាវាមានអាវត្ថុធាតហ្នឹងកោសិកាវាបញ្ចេញវត្ថុធាតដើម្បីណោះជួយឲ្យឆ្អឹងខាងក្រៅណោះឆ្អឹងតាន់ណ៎ឲ្យវាខ្លាំងឡើងវិញហ្នឹងនឹងកំចាត់ឆ្អឹងចាស់ๆខាងក្នុង បកកំហាប់ឆ្អឹងត្រូវបានបន្ថែមដើម្បីបង្កើនជាលិកាឆ្អឹងណាដោយទៅនឹងឆ្អឹងដែលណាឆ្អឹងដើមដែលมันបានបាក់អញ្ចឹងណាបានន័យថាពួកកោសិកាអស់ហ្នឹងវាធ្វើការវាបកើតអាឆ្អឹងថ្មីបកើតកំហាប់ឆ្អឹងបកើត콜ឡេเจนណាឲ្យអាកោសិកាអូស្ទីអូក្លាសហ្នឹងអូស្ទីអូក្លាសហ្នឹងគឺជាកោសិកាសម្រាប់រំលាយអាឆ្អឹងចាស់ចាស់ណាស់ដែលมันបានការហ្នឹងឲ្យ ទៅវិញឃើញទេអញ្ចឹងការធ្វើការរវាងកោសកាទាំងអស់ហ្នឹងគឺតើវាចាប់ដឹងបណ្ដុះណាឲ្យដូចឆ្អឹងឆ្អឹងដើមដែរមិនបាក់ចឹងឃើញទេបាទតែអស់ហ្នឹងដូចខ្ញុំនិយាយចឹងថាគឺជាកោសកាអ្នកធ្វើទាំងអស់បានន័យថាកោសកាហ្នឹងគឺរៀបកាយយើងនឹងអីកោសកាឆ្អឹងនឹងឯងគ្រាន់តែបៃចែកឈ្មោះគ្នាតាមវិជ្ជាសាស្ត្រគេរੋឃើញចឹងទៅអញ្ចឹងដំណាក់កាលនេះគឺជាដំណាក់កាលចុងក្រោយមាន4ដំណាក់កាលនៃការជាសះពីឆ្អឹងដែលបាក់បៃ អ្ហ្នឹងគឺគឺគឺ4ដំណាក់កាលហ្នឹងឯងបាទដំណាក់កាលទី1ដំណាក់កាលទី2ដំណាក់កាលទី3ដំណាក់កាលទី4នេះជាដំណាក់កាលចុងក្រោយណាដំណាក់កាលចុងក្រោយអាហ្នឹងគាត់ណែជាសោះគេបៃចែកបងយើងនិយាយជារួមណែវាធ្វើការអញ្ចឹងម្ដងតិចម្ដងតិចរហូតទៅដល់សះដូចដើមអញ្ចឹងសះដូចដើមឃើញណាយើងថាដូចដើមអញ្ចឹងប៉ិនតើទោះបីវាមិនដូចយ៉ាងណាក៏ក៏ក៏វាគ្រាន់បើដែរប៉ិនមើលយើងនិយាយថាដូចដើមហ្មងវាជួងកាពេលខាវាអត់អាចដូចទេ បាទអត់អាចដូចទេណាប៉ណ្ណៃយើងនិយាយថាវាមិនដូច100%ហ្មងក៏90 89%ដែរចាំនិយាយអញ្ចឹងណាបាទអញ្ចឹងនេះគឺគឺជាអាបកំបាំងដែលបងបងប្អូនមិនធ្លាប់បានដឹងអំពីការដែលឆ្អឹងធ្វើការសះដោយធម្មជាតិពីខ្លួនឯងវិញនោះណាប៉ុន្តែការសះពីធម្មជាតិដោយខ្លួនឯងហ្នឹងវាអាស្រ័យទៅលើសុខភាពយើងដែរនេះអាស្រ័យទៅលើសុខភាពរបស់យើងទូទៅនឹងដែរឃើញទេអញ្ចឹងហើយការសះ អឺឡើងវិញនេះមិនដូចគ្នាទេរវាងមនុស្សម្នាក់ម្នាក់គ្រាន់តែបច្ចាក់ថាបើក្មេងវាលឿនជាងមូលហេតុអីក្មេងលឿនជាងដោយសារក្មេងគឺគេរាងកាយគេធ្វើនៅលូតលាស់ម្យ៉ាងចំណីอาหารដែលគេទទួលទានបាននោះវាច្រើនហើយដល់ពេលចាស់ការទទួលទានចំណីอาหารមិនបានច្រើនហើយអញ្ចឹងកោសកាក៏វាមានការយឺតយ៉ាវនៅក្នុងការលូតលាស់ក្នុងការធ្វើកាដែរបាទវាអត់ដូចទេបើថាក្មេងត្រូវការពី3សប្តាហ៍ក្នុងការជា ណ៎ចាស់4 5សប្តាហ៍ឬក៏អាយុយ៉ាងហ្នឹងទៅណ៎ប៉ុន្តែអានេះយើងនិយាយទៅទៅជួនកោក្មៃក៏អាយុដែរអាស្រ័យទៅលើនេះសុខភាពខាងក្នុងរបស់គាត់ណ៎បាទអញ្ចឹងហ្នឹងអញ្ចឹងអញ្ចឹងដំណាក់កាលទី1ដំណាក់កាលទី2ដំណាក់កាលទី3ដំណាក់កាលទី4 bone remodeling ណ៎កន្លែងដំណាក់កាល bone remodeling ហ្នឹងគឺថាឆ្អឹងហ្នឹងវាចាប់ដើមសូនអាហ្នឹងក្មៃយើងថាសូនឆ្អឹងឡើងវិញណាសូនជារូបយើងហៅថាសូនជារូបបាទ សូនហ្នឹងមិនមែនមែនពលីទេណាគុំច្រឡំសូនជារូបហ្នឹងគឺចង់និយាយថាព្រះធ្វើឲ្យដូចដើមបាទធ្វើដូចអង្គដើមឃើញណាវាមានដំណាក់កាលទី1ទី3ចឹងបាទតើជាអង្គបាក់ត្រូវការពេលប៉ុណ្ណាដើម្បីជាសះស្បើយឡើងវិញបាទជាទូទៅតាមកាលការហ្នឹងពីពី6ទៅ8អាទិត្យ6ទៅ8អាទិត្យបាទអញ្ចឹងដំណាក់កាលជាទូទៅវាមួយខែកន្លះទៅពីរខែយើងនិយាយតែមួយខែកន្លះទៅពីរខែឃើញណា បាទប៉ុន្តែយ៉ាងណាក៏ដោយក៏អាស្រ័យលើសុខភាពដែរបើសិនសុខភាពយើងវាយ៉ាប់យើងវាមានជំងឺផ្សេងផ្សេងឬក៏ខ្វះសារធាតុដែលជួយអានឹងការញ៉ាំជាងនេះក៏មានដែរហើយអាស្រ័យលើវ័យទៀតបាទជុងកាល់ក្មេងបើនៅមានជំងឺឬក៏រាងកាយគាត់មិនប្រកបដែរឬក៏ខ្វះសារធាតុចឹងជុងកាល់ញ៉ាំជាងចាស់ក៏មានដែរតែចាស់ជុងកាល់គាត់ចាស់មែនបើគាត់មានសារធាតុគ្រប់គ្រាន់រាងកាយគាត់នៅមាំ អ្ហ៎ហើយជាពិសេសអាអាការបំពេញបន្ថែមហ្នឹងគឺបានល្អដូច្នេះគាត់ជាជើងលឿនជើងក្មេងក៏មានមានអ្នកខ្លះទៀតជាមិនដាច់ទៀតក៏មានពាក្យថាជាមិនដាច់បានន័យថាជាបដិសន្ធហ្នឹងហើយឈឺវិញទៀតនៅថ្ងៃណាមួយឃើញទេវាអាចដូចគ្នាទេហើយអាស្រ័យទៅលើស្ថានភាពនៃសុខភាពប៉ុន្តែអវ័យដែលជាការសិក្សាស្រាវជ្រាវជារួមឃើញថាក្មេងវាលឿនជាងចាស់អាហ្នឹងបើយើងនិយាយទៅហើយរយៈពេលជាទូទៅចន្លោះពី6ទៅ8សប្តាហ៍នៅក្នុងការជាប៉ុន្តែបើនិយាយពីចាស់ហើយមានបញ្ហាឆ្អឹងពុក បើចាស់ហើយគាត់មានបញ្ហាឆ្អឹងពុកហើយគាត់បាក់បែកដោយបានលើកឡើងក្នុងកម្មវិធីយើងអញ្ចឹងអានឹងគឺយឺតហើយយឺតជាងធម្មតាទៅទៀតពីព្រោះហេតុអីពីនៅពេលដែលឆ្អឹងពុកកំ حاب ឆ្អឹងខាងក្នុងវាអត់អត់អត់បានគ្រប់គ្រាន់នេះអាកំ حاب ឆ្អឹងអាកំ حاب ឆ្អឹងនឹងតែត្រូវដុះឡើងវិញតាមរយៈកោសិកាអឺ osteoblasts ណាអឺនឹងឯងដែលដូច្នេះអ្នកបដុះអាកំ حاب ឆ្អឹងឡើងវិញឃើញទេ អីដល់ពេលចាស់មានបានបណ្ដោះកុំហាប់ឆ្អឹងអីបានគ្រប់គ្រាន់លឿនបានណាវាពុកហើយហ្នឹងមួយយ៉ាងវាពុកឃើញណាហើយដល់ពុកទៅវាបំបាក់ណាវាត្រូវការពេលណាសំបីតើការណាពុកខ្លាំងពេកបាក់បៃឆ្អឹងហ្នឹងក៏ពេទពិបាកតដែរបាទបើសិនក្នុងករណីពុកឆ្អឹងខ្លាំងតហ្មងអាហ្នឹងគឺពេទហ្នឹងមិនងាយនឹងធ្វើការតទៀតវាមិនស្រួលទេពីព្រោះវាពុកផុយវាបាក់ចាប់វិសបាក់ស្អីស្អីសពបែបយ៉ាងបាទអញ្ចឹងឲ្យបានតារឿងចាស់ចាស់ ជាពិសេសអ្នកដែលបញ្ហាពុកឆ្អឹងអីគួរតែរោវិធានការធ្វើយ៉ាងណាកុំឲ្យពុកហើយបើមិនចង់ឲ្យពុកឆ្អឹងអានឹងមានផលិតផលជួយណាបាទអញ្ចឹងនេះជាជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនៗឲ្យបានជ្រាបថាតើរយៈពេលប្រមាណចន្លោះពី6ទៅ8សប្តាហ៍ពី1ខែកន្លះទៅ2ខែអានឹងជិទទៅទេណាបាទជិទទៅអញ្ចឹងនេះជាដំណាក់កាលនៃឆ្អឹងតភ្ជាប់គ្នាឡើងវិញមាន4ចំណុចដូចហ្នឹងឯងតើធ្វើយ៉ាងណាដើម្បីបង្កើត បងកើនលបឿនឲ្យឆាប់ជាសះស្បើយពីការឈឺបាក់ពីការបាក់ឈឺអីណាអឺធ្វើយ៉ាងណាដើម្បីលឿនឲ្យឆាប់ជាអឺការឲ្យឆាប់ជាយើងអាចយល់បានណាពួកបុរជនកឡងមកណាសុម្បីតអ្នកជំនាញនោះក៏គេណែនាំអញ្ចឹងដែរបាទណែនាំយ៉ាងម៉េចទីមួយតុល្យទានអាហារសម្បូរតដោយប្រូតេអ៊ីន ផ្នែកដ៏ច្រើននៃឆ្អឹងគឺប្រូតេអ៊ីនដូច្នេះការទទួលទានអាហារបំពេញសម្បូរតដោយប្រូតេអ៊ីនអាចជួយឲ្យកើនឆ្អឹងឡើងវិញលឿនហើយឆាប់ជាគេណាអានឹងផ្នែកវិជ្ជាសាស្ត្រគេណែនាំអញ្ចឹងអញ្ចឹងប៉ាតម្រូវអត់យល់អត់យល់អាកឡៃនឹងខ្លាំងណាបាទដែលខ្ញុំចង់ពន្យល់ហេតុអីបានតែយើងចាំបាច់ត្រូវការប្រើពីព្រោះនេះដូចអវ័យអវ័យដែលដំណើរការទាំង4ដំណាក់កាលនៃការជាសះស្បើយឆ្អឹងនឹងអ្នកណែនាំធ្វើគឺកោសេកាទាំងអស់អ្នកធ្វើនៅកោសេការបស់ អង្ ਨਾ ផ្សេងផ្សេងជាច្រើនដែលមានឈ្មោះហៅថា osteoblast osteoblast osteoclast ឃើញទេពោពូកកោសិកាហ្នឹងគឺជាអ្នកធ្វើទាំងអស់បាទប៉ណ្ណេះជួសទៅកោសិកាមកពីណាកោសិកាហ្នឹងនៅក្នុងរាងកាយយើងហ្នឹងឯងនៅក្នុងឆ្អឹងហ្នឹងឯងឃើញទេហើយជាប់ចូលវាធ្វើហ្នឹងវាមានកម្លាំងធ្វើមកពីណាមកពីមនុស្សយើងវាមានអាហាររាល់ថ្ងៃហ្នឹងឯងឃើញទេ ឃើញនេះអញ្ចឹងសម្រាប់ចុះឡើងចូលឡើងមកអ្នកដែលចង់ក្រោយជួយឲ្យកោសកាទាំងមូលនឹងលូតលាស់ប្រកែក្នុងការធ្វើការនោះគឺសត្វតៃជាអាហារទាំងអស់ឃើញទេសត្វតៃជាអាហារទាំងអស់នឹងអ្នកដែលជាជាកម្លាំងនៅពីក្រោយកម្លាំងស្នូលនៅពីក្រោយក្នុងការជួយឲ្យជានឹងគឺសត្វតៃអាហារទាំងអស់ឃើញទេអញ្ចឹងបងបងប្អូនសាកពិចារណាកន្លែងហ្នឹងឃើញទេយើងមើលមើល អ៊ីចឹងហើយបានអ្នកវិទ្យាសាស្ត្រគេថាតើធ្វើយ៉ាងណាដើម្បីបកកើនលម្អនឹងឆាប់ជាបកកើនលម្អនឹងឆាប់ជាគឺទួលទៀនអាហារបំពន់ដែលសម្បូរទៅដោយប្រូតេអ៊ីនព្រោះឆ្អឹងផ្នែកផ្នែកដល់ច្រើននេះឆ្អឹងគឺប្រូតេអ៊ីនហ្នឹងឯងឃើញណាអកទីទី2ទួលទៀនអាហារបំពន់ទួលទៀនអាហារបណ្ដិញជាតិពុលព្រោះអង់ទីអុកស៊ីដង់ឃើញទេបណ្ដិញជាតិពុលព្រោះដើម្បីកុំឲ្យមានជាតិពុលនៅក្នុងរាងកាយនឹងច្រើនបាទព្រោះអាការបណ្ដិញជាតិពុលហ្នឹងធ្វើឲ្យរាងកាយកាន់តែខ្លាំងកាន់តែឆាប់សះ ឃើញណាទី3ទទួលទានអាហារដែលមានជាតិរ៉ែឲ្យបានច្រើនដែលមានកាល់ស្យូមដែលមានវីតដែលមានសังก៉ែស៊ីដែលមានស្អីស្អីចឹងដែររ៉ែច្រើនប៉ូតាស្យូមសូដ្យូមអីចឹងដែរឃើញណាអ ó មួយទៀតទទួលទានអាហារដែលមានវីតាមីនច្រើនឃើញណាអញ្ចឹងវានៅក្នុងអាហារដែលមានវីតាមីនប្រូតេអ៊ីនរ៉ែនឹងឯងបាទនៅក្នុងហ្នឹងហ្នឹងអ្នកវិទ្យាសាស្ត្រគេឲ្យគេឲ្យទទួលទានដើម្បីឲ្យឆាប់ជាហើយជាហ្នឹងវាសះទៀតឃើញណា អូអញ្ចឹងហើយបានអាហារអស់ហ្នឹងតែយើងចាំបាច់ត្រូវទទួលទានប៉ិនទៅទទួលសួរសំណួរអាហារហ្នឹងវាមានល្អមានអាក្រក់មានគ្រប់មិនគ្រប់ឃើញណាហើយក៏សេចក្តីត្រូវការនៃការទទួលទានខ្លះក៏បបាក់ចាស់ចាស់ទៅភាសាអីបានច្រើនទៅត្រូវការរបស់ឆ្ងាញ់របស់សម្បូរទៅដោយវីតាមីនប្រូតេអ៊ីនរ៉ៃឯងគេណាប៉ិនគាត់ភាសាមិនបានក៏គាត់ចាស់ហើយណាក្មេងក៏អាចពេលខ្លះអញ្ចឹងដែរវាមានកតាលំបាក់ដែរពេលខ្លះណា បរអាហារអស់នឹងវាសតជួយហើយណាអានេះអានេះអានេះដែរដែរដែរដែលយើងគួរយល់វាសតជួយហើយបើនៅគាត់ថាការបំពេញរបស់យើងនឹងបានគ្រប់បណ្ណាណាបានគ្រប់បណ្ណាវាមានការលំបាកដែរពេលខ្លះអញ្ចឹងហើយបានថានេះជាជំរឹះងាយស្រួលបំផុតដែលយើងអត់លំបាកទទួលទានអាហារផ្សេងៗបានប៉ុណ្ណាប៉ុណ្្នឹងទៅតាមអវ័យដែលជាចំណងចំនួនចិត្តអវ័យដែលជាការពេញចិត្ត ណ៎អវ័យដែលឡាត់ធភាពអាចទទួលទានបានប្រមាណទទួលទានប៉ុណ្ណឹងទៅក៏ប៉ុន្តែដើម្បីឲ្យឆាប់ជាតិមានទាំងវីតាមីនមានទាំងប្រូតេអ៊ីនមានទាំងរ៉ែមានទាំងពីពួកបដិញ្ញាជាតិពុលគឺនៅក្នុងនឹងកំផ្លែគឺផលិតផលមានស្រាប់ណ៎អត់ខោទេប្រើឆាប់ជាតិណាស់បើប្រើឆាប់ជាតិណាស់ណ៎បើសិនតែបងបងប្អូនបងប្អូនថាហេឥឡូវខ្ញុំឲ្យចាត់ជាតិឆាប់ព្រោះត្រូវការធ្វើការងារអឺត្រូវការ អឺដើរហើណាវាខ្ជិលនៅមិនក្រែណាបបាក់ចូលបន្ទប់ទឹកបបាក់អីហ្នឹងដល់ទៅ2 3ខែ4 5ខែណាបបាក់ណាអញ្ចឹងដើម្បីឲ្យជាឆាប់ត្រូវធ្វើមិនតែមកជាឆាប់ប្រើអស់ហ្នឹងដាក់ទៅមើលបើថារយៈពេលនៃការជាហ្នឹង3ខែដាក់ទៅនៅសល់1ខែកន្លះអីហ្នឹងបើថារយៈពេលជារបស់រាងកាយយើងវា5ខែដាក់ទៅនៅសល់2ខែកន្លះអីហ្នឹងលឿនណាឆាប់ជា ន <San> ៅព្រោះអាប្លេតផាល់អស់ហ្នឹងវាសម្បោរបាត់ហើយវីតាមីនប្រូតេអ៊ីនរ៉ែនៅក្នុងនឹងកំភ ளே បាត់ហើយឃើញទេនៅក្នុង ஸ்ப ីរ៉ូឡីណាម៉ាកាហ្នឹងកំភ ளே អស់ហើយយើងត្រូវប្រើដូចជាអ៊ីស្ទឺស៊ីវីតាមីនសអីប្រើអាហ្នឹងពពុះហ្នឹងបដិញបដិញជាតិពុលហើយម្យ៉ាងវីតាមីនសវាមានតួនាទីក្នុងការផ្សះនឹងខ្លាំងទៀតឃើញទេយើងត្រូវប្រើយើងត្រូវប្រើពពុះកាល់ស្យូមណែប្រើពូកកាល់ស្យូមដើម្បីជំនួយណែអានៅក្នុងអា ஸ்ப ីរ៉ូឡីណាម៉ាកាវាមានកាល់ស្យូមប៉ុន្តែវាមានមិនគ្រប់ ណ៎សារក្តីត្រូវការរបស់រាងកាយដូចនេះត្រូវជំនួយឲ្យខ្លាំងបំផុតគឺកាល់ស្យូមមកពីជប៉ុននេះដែលយើងត្រូវប្រើព្រោះឆ្អឹងវាត្រូវការចាំបាច់ឃើញទេយើងត្រូវការប្រើប្រាស់ពពួកទឹកដោះគោដុំងដើម្បីពង្រឹងប្រព័ន្ធការពីរឲ្យខ្លាំងណ៎ឲ្យកាន់តែឆាប់ជាយើងត្រូវការប្រើប្រាស់ទឹកក្លរ៉ូហ្វីលដើម្បីបដិញជាតិពុលហើយជួយសះទៀតឃើញទេជួយបង្កើតក្របឈាមក៏ហមអីទៀតព្រោះធម្មតាកាលណាយើងបាក់ឆ្អឹងបាក់បាយឆ្អឹងវាបាត់បង់ឈាមហើយយើងកាលណាបាត់បង់ឈាម អឺ with what យើងខ ساوي វាធ្វើឲ្យអវ័យវ័យដំណើរការដូច្នេះដើម្បីបកើតក្រពះឈាមក្រហមដល់ឲ្យកាន់តែលឿនពពួកទឹកក្លររ៉ូវែលហ្នឹងវីតាមីនសេហ្នឹងក៏ជួយបកើតខួរឆ្អឹងដែរបកើតក្រពះឈាមក្រហមដែរគេណាអញ្ចឹងផលិតផលទាំងប្រមាណនេះបើសិនមានលັດតិភាពប្រើហ្នឹងអូបាទឆាប់ជាណាឆាប់ជាបំផុតហើយបើមិនជឿខ្ញុំសាករបស់មើលព្រោះខ្ញុំបတ်ពិសោធន៍ច្រើនយូរហើយហើយសូម្បីតាវិជាសាក៏គេណែនាំឲ្យយើងប្រើដែរគេណា គេឲ្យប្រើទាំងប្រូតេអ៊ីនទាំងវីតាមីនទាំងរ៉ែទាំងពពួកអង់ទីអុកស៊ីដង់ណាអានេះពពួកអង់ទីអុកស៊ីដង់នេះនេះហើយនឹងអាទឹក ক্লো រ៉ូហ្វីលហ៎ហើយអាកៅពេលហ្នឹងវាជួយមានកាល់ស្យូមវាមានស្អីស្អីទាំងអស់ ஸ்ப ីរ៉ូលីណាកាវាក្តោបទូទៅហ្មងបាទអញ្ចឹងបងបងបងអូនណាຕ້ອງអស់គួរតែមានការយល់ឲ្យបានស៊ីជ្រម្រូវទៅលើបញ្ហា រឿងអាចកំបាំងដែលដែលនៅពីក្រោយការជាស័ក្តិបៃហ្នឹងគឺរឿងកាយយើងអ្នកធ្វើដើម្បីបង្កើនសមត្ថភាពរាងកាយហ្នឹងបើឲ្យខ្លាំងនៅក្នុងការធ្វើយើងមានចំណុយអស់ហ្នឹងបើយើងងាកទៅរោពពុអាហារអីយ៉ាងណាអាហ្នឹងក៏បានដែរប៉ុន្តែវាយឺនវាយឺនវាមិនដូចរបស់ដែលមានស្រាប់បាទហើយណាមួយត្រូវទៅទល់ទានច្រើននេះវាមិនដូចផលិតផលដែលគេផ្សំមកអីបើផ្សំមកគេមានកំភ្លេឲ្យបាទគេមានកំភ្លេដល់ហ្នឹងអានលឿនឆាប់អ៉ា ខ្ញុំបាទអឺយូដាឲ្យមិនទៅម្ល៉េះគឺដកថ្មិញបាទវិជ្ជៈឈ្មោះពេចថ្មិញហ្នឹងអឺឈ្មោះនេះឈ្មោះនោះហៅឈ្មោះល្បីតាមពិតឈ្មោះតាមខាងហ្នឹងអឺវាដល់ថ្ងៃដល់ខែវាដល់ពុកបាទហើយខាងពេចថ្មិញនោះគេណែនាំឲ្យបាទដកចោលទៅព្រោះអាណាដែលមិនតាន់ឈ្មោះដកអាថ្មិញតលក្រៅក្រៅវាអត់មានបានកាយទេដក ដកដកមិនអោយដក1ណាដកឲ្យមួយដងនោះមីថ្មិញទាំងអាឈឺក៏ដកអាមិនឈឺក៏ដកដែរដកឲ្យហើយហ្មងកុំឲ្យវាទឹសវាខាតការងារបាទព្រោះអាថ្មិញឈឺដាក់អឺប្រេងកាឡាដាក់បាត់ដូចបេះបើនៅត្រមដាក់បាត់ដល់ទៅជុំដាក់ឈឺទៀតអាហ្នឹងវាសម្រាប់បដិសន្ធព្រោះអារឹសថ្មិញវានៅដដែលណាបាទអញ្ចឹងកុំឲ្យកង្វល់ដកឲ្យដកដល់មិនទេដកបាទដងហ្នឹងគឺ៣ថ្មិញដកបីម៉ោងហើយពេទ្យគេមិនប្រមដកទេខ្ញុំថាដកទៅ បាទហើយឲ្យដកដល់ម៉េចឯងដកមកមកដកអាថ្មញ៉េដកអីណាហើយថ្មធ្លល់គៀមហ្នឹងមិនមែនញ៉េដកដកឲ្យចាប់អង្គើក្បាលវៃលាន់ដូចទੂੰងទូមទੂੰងដកមែនសួរលੈណាអូហននំបាណាបាទអ្នកខោយទៅមួយទេហើយដល់ពេលដកហើយហើយផឹកនេះអ៊ីស្តូស៊ីនេះបាទដឹងគោលការណ៍ហ្នឹងមិនបានទេខ្ញុំផឹកម្ដង6គ្រាប់មួយថ្ងៃ6គ្រាប់ បាទឲ្យយកผักទី2គ្រប់ឯយ៉ាងច្រើនមិនយ៉ាងច្រើនទេពួកហ្នឹងកំឡុងផ្សាស់ Spiraulina Macca ដាក់ម្ដងឲ្យដល់ទៅ30គ្រប់អីនោះទឹកដោះគូដបងគេผักធម្មតាពីព្រឹកពីល្ងាចខ្ញុំម្ដង5មួយថ្ងៃពីរដងអីនោះឲ្យដឹងមិនហីមួយអាទិត្យគាត់សះស្អាតចេះបាទមួយអាទិត្យគាត់សះស្អាតចេះសូម្បីតែពេតថ្មិញហ្នឹងក៏ញាក់ផ្អើលសម្បើមណាស់តែយីជុំមិនគោលឿនស្មើមទេ អីលឿនតែមិនបើបើដាក់ឯងហ្នឹងខ្លាំងខ្លាំងបើយើងយល់ដឹងយើងសិក្សាផ្នែកសុខភាពទូទៅយើងដឹងច្បាស់ហើយហ្នឹងបាទគាត់នៅលេបឆ្នាំបាត់ការជិះចាប់កុំឲ្យទៅជិះមិនហ្នឹងទេនេះអញ្ចឹងហើយបានថារាងកាយវាចេះសះហើយបើយើងជួយវាមានស្អីជួយវាឆាប់សះណាខ្លាំងណាស់អញ្ចឹងហើយបានថានេះជាអវ័យដែលខ្ញុំចង់លើកឡើងណាអញ្ចឹងបងបងប្អូនដែលមានបញ្ហាបាក់បែកឆ្អឹងរបួសស្នាម ផ្សេងផ្សេងដែលក៏ក្រជាដែលកម្រហ្នឹងជាពិសេសវាកាត់ឆ្អឹងហើយហ្នឹងចង់ជាហើយជាឲ្យសះអឺលឿនហ្នឹងគឺថាគុំពេជ្រផលិតផលអស់ហ្នឹងប៉ាកែណាស់បាទប៉ាកែនិយាយដោយពុតប្រកាត់មិនមែនជាថាអឺនាយហ្នឹងនាយចេះថាផោចេះថាអីទេក៏គឺថាពុតប្រកាត់ណាស់បាទអញ្ចឹងអឺដោយសារពេលវេលាក៏អស់ដែរមកដល់ដែរខ្ញុំបាទក៏សូមគោរពថ្លែងអំណរគុណដល់បងបងបងអូនទាំងអស់ ប ba, uh, uh, ាទដែលបានទស្សនាខ្សែវីដេអូសូមជួយចែកចាយខ្សែវីដេអូតតគ្នាបាទអឺដើម្បីជួយចំណេះដឹងដល់អ្នកតន្ត្រីផងព្រោះអ្នកក ਲਾ គាត់មានជំងឺបែបលក្ខណៈឆ្ងងអីចឹងពេលកាត់ហើយមិនទាន់ជាសះអ្នកក្លាជាសះហើយគាត់ឈឺវិញណាហើយរឿងសម្ាញ់រឿងអត់បបាក់ទេបាទប៉ុន្តែគាត់រੋมันឃើញគាត់មិនយល់ដូច្នេះវានោមឲ្យណាឈ្មោះរាំរៃខាតកាងាយអោះ ណ៎ដែលត្រូវជាក្នុងរយៈពេល1ខែ2ខែរហូតដល់4 5ខែក៏មានណាស់ខ្លះជាហើយក៏ឈឺវិញក៏មានណាស់អញ្ចឹងដើម្បីជួយគ្នាយើងជួយแชร์តតគ្នាបាទសូមអរគុណសូមជម្រាបលាប៉ណ្ណឹងបាទជួបគ្នានៅប្រធានបដក្រោយក្រោយទៀតបាទ